បងជាអ្នកក្រតែត្រដស្មោះទ្រពធនសង្យូគឺបងគ្មានទេបេះដូងស្មោះមួយហ៊ានថាហ៊ានថាមិនដែលគិតប្រែលួចលាក់ពីបីតែព្រំលិខិតពិតកំណាចណាស់ព្រោះមនុស្សដែលស្មោះគេទុកគ្មានណីស្រីផ្ដើមស្នេហ៍គេអ្នកស៊ីវិល័យចូលអ្នកក្រក្រៃឲ្យរស់ឯកាអោលុយអើយលុយខ្ញុំខ្លាចអ្នកហើយអ្នកអាចធ្វើឲ្យមនុស្សខ្លាំងសាបាទៅខ្មៅស្មងទៅរឿងជាខ្ញុំចង់ប្រាប់ថាសោកអ្នកខ្លាំងណាស់ដួលមិនចង់ក្រោកឈ្ងោកមិនចង់ងើយអស់សង្ឃឹមហើយទួថ្ងៃនៅរាំងអ្នកក្រដូចបងរស់មួយក្រពេញទូបីខំស្មងក៏បានត្រឹមជើបានត្រឹមជឿ